បាត់ចម្រៀងចេញថ្មីរបស់ទេពបុព្រិកចំឡងពីបទ La Liza មែនដែរឬទេរយៈពេលកន្លងមកនេះតារាស្រីល្បីឈ្មោះពូកែរងកម្ពុជាគឺកញ្ញាទេពបុព្រិកដែលទើបតែបញ្ចេញនៅបទចម្រៀង MV ថ្មីនៅក្នុងចំណងជើងថា Top of the Lady ដែលចំណាយលុយអស់រាប់100,000ដុល្លារនៅក្នុងមួយបទនេះផងដែរទៀតសោតអត្ថន័យនៃបទចម្រៀងមួយបទនេះបានបង្កប់នៅអត្ថន័យលើកដំកើងស្ត្រីហើយ MV មួយបទនេះក៏បានឆ្លៀកសម្លៀកបំពាក់ដែលជារចនាបថជាវប្បធម៌បុរាណរបស់កម្ពុជាផងដែរប៉ុន្តែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះក្រុមប្រជាជនថៃមួយចំនួនក្រោយពីបានស្ដាប់មើលបទចម្រៀងនេះបានធ្វើការរិះគន់និងបានចោទប្រកាន់ទៅលើកញ្ញាទេពបុព្រិកថាបានចម្លងនៅបទចម្រៀងពីតារាស្រី La Liza នៅក្នុងក្រុម Blackpink ក្នុងបទ Do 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 និង Kiss This Love រួមទាំងទំនុកច្រៀងនិងកាយវិការការប្រតិកម្មរិះគន់បែបនេះមកលើតារាស្រីកម្ពុជាបានធ្វើឲ្យមហាជនប្រតិកម្មតបតវិញថាបទចម្រៀង Top of the Lady បានបង្ហាញអំពីវប្បធម៌ប្រពៃណីច្បាស់ៗរបស់កម្ពុជាដោយមិនបានលួចចម្លងពីអ្នកណានោះឡើយគឺជាសមត្ថភាពនិងគំនិតពិតៗដែលខ្មែរអាចធ្វើបានមកឈឺក្បាលអញ្ចឹង Golden Mix បំបត្តិឈឺក្បាលយ៉ាងឆាប់រហ័ស Golden Mix បំបត្តិឈឺក្បាល Golden Mix បំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់